ើល្អបានល្អអ្នកណាដឹងអ្នកណាឃើញឬមិនដឹងមិនឃើញក៏ដោយអ្នកណាសរសើរឬមិនសរសើរក៏ដោយបានលៀបបានយោឬអត់ក៏ដោយសេចក្តីល្អគឺជាការងារដែលត្រូវតែធ្វើសេចក្តីល្អគឺជារង្វាន់ដ៏ពិសេសដែលអ្នកធ្វើល្អត្រូវបានទទួលទាន់ពេលដូច្នេះកុំបោះបង់សេចក្តីល្អត្រូវតែសាងឲ្យបានប្រចាំជីវិតជាប្រចាំថ្ងៃសេចក្តីល្អផ្សេងផ្សេងមានច្រើនដែលយើងត្រូវបំពេញដោយការឲ្យទានដោយការចម្រើនមេត្តាដោយការអនុគ្រោះឲ្យអភ័យឲ្យសេចក្តីល្អដល់អ្នកដទៃផ្សេងផ្សេងដែលយើងអាចធ្វើបានជីវិតគឺជាការដូរផ្លាស់ដុំពពកកណ្ដាលផ្ទៃមេឃដូរផ្លាស់រូបរាងជានិច្ចភាពល្អស្អាតនៃព្រះអាទិត្យដែលចិត្តលិចក្តីភាពស្រស់ត្រកាលនៃធម្មជាតិដតីទៀតក្តីទាំងអស់គឺគ្រាន់តែជាសភាពដូរផ្លាស់ប៉ុណ្ណោះអ្វីអ្វីទាំងអស់ក្នុងលោកមិននៅដដែលឡើយយើងមិនអាចបង្គាប់ការដូរផ្លាស់បានទេហើយអ្វីអ្វីដែលដូរផ្លាស់វារមែងដូរផ្លាស់ទៅតាមហេតុតាមពេលវេលាតាមក្រិតក្រមរបស់វាជីវិតគឺជាធម្មជាតិស្ថិតនៅក្នុងការដូរផ្លាស់ជានិច្ចតាំងពីកើតរហូតដល់ស្លាប់គ្រប់វ័យនៃជីវិតដូចថ្ងៃបណ្ដាកូនឬដូចជាដុំពពុះទឹកយើងមិនអាចចាប់យកវ័យណាមួយបានឡើយតាមពិតសភាពដូរផ្លាស់ទាំងអស់របស់ធម្មជាតិគឺជាមាយាធម៌ជាបិសាចតែម្នាក់ពោលគឺទុកតែម្យ៉ាងជីវិតគឺជាការដើរផ្លូវការដើរផ្លូវត្រូវមានទិសដៅយ៉ាងណាមិញជីវិតគឺជាការដើរផ្លូវក៏ត្រូវមានទិសដៅយ៉ាងនោះដែរអ្វីដែលជាទិសដៅនៃជីវិតមនុស្សយើងម្នាក់ៗត្រូវកំណត់ឲ្យបានច្បាស់ហើយព្យាយាមដើរជាមួយគ្នានោះត្រូវប្រយ័ត្នវង្វេងនិងប្រយ័ត្នគ្រោះថ្នាក់មានមនុស្សច្រើនណាស់ដែលមិនបានដល់ទិសដៅព្រោះតែសេចក្តីប្រមាថរបស់ខ្លួនឯងដើម្បីកុំឲ្យវង្វេងត្រូវមើលផែនទីផែនទីជីវិតគឺជាព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងដើម្បីឲ្យរួចពីគ្រោះថ្នាក់ត្រូវប្រយ័ត្នគ្រប់ជំហាននិងត្រូវដឹងថាអ្វីជាគ្រោះថ្នាក់គ្រោះថ្នាក់នៃជីវិតមានច្រើនប្រការណាស់គ្រប់គ្នាកំពុងដើរតើមានឧបករណ៍អ្វីជាគ្រឿងការពារនិងអ្វីជាស្បៀងអ្វីជាគ្នាជីវិតគឺជាការតស៊ូតស៊ូជាមួយអ្វីឬជាមួយអ្នកណាអ្នកខ្លះថាតស៊ូជាមួយការរកស៊ីខ្លះថាតស៊ូយកឈ្នះអ្នកនេះអ្នកនោះអ្នកខ្លះសម្លឹងឃើញមេឃដីអាកាសធាតុក្តៅត្រជាក់ជាដើមជាគូតស៊ូខ្លះតស៊ូក្នុងការសិក្សាស្រាវជ្រាវក្នុងព្រះគាថាធម្មបទសហសវៈប្រារព្ធព្រះនាងកុណ្ឌលកេសីថេរីព្រះសាស្តាទ្រង់ត្រាស់ថាយោសហសੰងសហសេនៈសង្គាមេមីនុសេជីនេអេកញ្ចៈចៃយៈមត្តានੰងសវេសង្គាមចុត្តមោបុគ្គលណាឈ្នះមនុស្ស1លានអ្នកក្នុងសមរភូមិបុគ្គលនោះមិនឈ្មោះថាជាអ្នកឈ្នះដ៏ប្រសើរក្នុងសង្គ្រាមឡើយចំណែកបុគ្គលណាឈ្នះខ្លួនឯងម្នាក់បានបុគ្គលនោះឈ្មោះថាជាអ្នកឈ្នះដ៏ប្រសើរបំផុតនៅក្នុងសមរភូមិជ
ីវិតគឺជាគុកធំនៅក្នុងគុកធំមានបន្ទប់តូចតូចជាច្រើនក្នុងបន្ទប់ខ្លះមានការធ្វើទរណកម្មអ្នកទោសដ៏ខ្លាំងក្លាបន្ទប់ខ្លះទៀតមានទរណកម្មខ្សោយជាលំដាប់ជីវិតចាប់បដិសន្ធិជាការចូលបន្ទប់តូចក្នុងគុកធំឯការស្លាប់វាជាការត្រូវដូរផ្លាស់បន្ទប់ក្នុងគុកបំណោះក្រសែជីវិតក្នុងវដ្តសង្សារគឺជាគុកធំកងទុកទាំងពួងជាទរណកម្មសត្វលោកជាប់គុកក្នុងជីវិតខ្លួនឯងអវិជ្ជាជាអ្នកគ្រប់គ្រងគុកតណ្ហាជាអ្នកចាប់ឧបាទានជាខ្នោះនិងជាសោគុកកម្មជាអ្នកយាមជាអ្នកធ្វើទរណកម្មជាអ្នកឲ្យបាយនិងជាអ្នកផ្លាស់ប្ដូរបន្ទប់ឲ្យអ្នកទោសនៅពេលបានសម្រេចជាព្រះអរហន្តគឺជាពេលបាននៅសេចក្តីសម្រេចថាត្រូវចេញចាកគុកដល់ពេលព្រះអរហន្តចុតិគឺជាដំណើររួចផុតចាកគុកជាការរួចផុតរហូតជីវិតគឺជាឆាកល្ខោនអវិជ្ជាជាថៅកែល្ខោនតណ្ហាជាអ្នកជ្រើសរើសតួអង្គឧបាទានជាមេបំណុលកម្មជាអ្នកចាត់ចែងសាច់រឿងសត្វលោកសម្ដែងរឿងល្ខោនក្នុងឆាកជីវិតពលគឺតួអង្គខណ្ឌបញ្ចកៈប្រព្រឹត្តទៅក្នុងវត្តដាក់ទោះជាសម្ដែងធ្វើជាមនុស្សយ៉ាងណាឬទេវតាយ៉ាងម៉េចក៏ដោយគឺវាគ្រាន់តែជាសាច់រឿងប៉ុណ្ណោះអ្នកសម្ដែងត្រូវដូរសាច់រឿងជីវិតតាមការចាត់ចែងរបស់កម្មម្ដងធ្វើនេះម្ដងធ្វើនោះវាគ្រាន់តែជារឿងបញ្ញត្តិក្នុងរោងល្ខោនជីវិតប៉ុណ្ណឹងឯងតាមពិតបរមត្ថធម៌រហូតសង្សារវដ្តពុំមែនជាសត្វបកគលឡើយរឿងរ៉ាវជីវិតគ្រប់បែបយ៉ាងមាននៅតែក្នុងគំនិតប៉ុណ្ណោះជីវិតគឺជានគរមច្ចុរាជយើងស្វែងរកអិសរភាពនៃជីវិតប៉ុន្តែកាលផុតចាករឿងមួយបានហើយយើងក៏ជាប់ជំពាក់ក្នុងរឿងក្នុងអារម្មណ៍មួយផ្សេងទៀតយើងសម្លឹងមើលជីវិតដោយសេចក្តីប្រមាទនិងដោយសេចក្តីត្រេកត្រអាលព្រោះមានរបស់លួងលោមចិត្តជាច្រើនយើងមិនបានគិតថាយើងដែលត្រេកត្រអាលផ្លើតផ្លើនក្នុងជីវិតវាជាការលោតទម្លាក់ជ្រោះឬដូចជានាយព្រានជីករណ្ដៅសម្រាប់ចាប់សត្វនោះឡើយប្រារព្ធវិដូរភៈក្នុងពុព្ភវៈព្រះគាថាធម្មបទព្រះអង្គទ្រង់ត្រាស់ថាពុព្ភានិហេវៈបច្ចេនន្តង ភ្យាសត្តមនៈសង្ឃនរង សត្តង្គាមង មហោឃោវៈ មច្ចុអាទាយកេចតិ មច្ចុរាជគឺសេចក្តីស្លាប់ រមែងអូសទាញយកនៅអ្នករជនដែលមានចិត្តជាប់ជំពាក់ក្នុងអារម្មណ៍ផ្សេងៗ ជាអ្នកកំពុងតែជ្រើសរើសយកកម្រងផ្កាគឺបញ្ចកាមគុណទៅ ដោយជាទឹកចំនួនដ៏ធំដែលគួរយកអ្នកស្រុកកំពុងដេកលក់ទៅដូច្នោះឯងជីវិតគឺជាអ្នកចិញ្ចឹមខេតកៈសត្វលោកត្រូវការភាពមាំទាំក្នុងជីវិតប្រាថ្នាការរួចផុតពីវិបត្តិភយន្តរាយទាំងពួងប្រហែលដូច្នេះតើបមនុស្សយើងមិនត្រូវបៀតបៀនដល់សត្វលោកឡើយមនុស្សយើងស្វែងរកគ្រឿងការពារជីវិតចាត់វិធានការគ្រប់បែបយ៉ាងតែក្នុងទីបំផុតត្រូវដេកស្លាប់ទាំងដែលអ្នកការពារនិងគ្រឿងធានាអាយុជីវិតនៅចិត្តទាំងអស់នេះព្រោះបញ្ញខន្ធជាឃាតកៈជាអ្នកសម្លាប់ផ្ដាច់ជីវិតដែលជីវិតបានចិញ្ចឹមរហូតមកនឹងឯងព្រះមានព្រះភិយព្រះអង្គទ្រង់ត្រាស់សម្ដែងប្ររព្ធ
ឧត្តរាធេរីក្នុងជរាវៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាបរិជនៈមិទាំងរូបังរោគៈនិធាំងបភាំងគុណังភេជតេពោតិសន្តេហោមរណន្តังហេជីវិតังរូបនេះក្រំគ្រាត្រុតត្រោមហើយជាទីអាស្រ័យនៅនៃរោគជារបស់ដែលផុយរលួយកាយរបស់ខ្លួនជារបស់ដែលស្អុយគួរខ្ពើមរអើមនិងបែកធ្លាយព្រោះថាជីវិតនេះមានសេចក្តីស្លាប់ជាទីបំផុតជីវិតគឺពិតជាអនត្តាជីវិតគឺជាការប្រជុំព្រមដោយខណ្ឌទាំង5មានការសន្មតទៅតាមអត្តភាពភពភូមិកំណើតថាជាសត្វមនុស្សទេវតាមារព្រំនៅក្នុងព្រះអធិកថាបដិសម្ភិទាមៈភង្គានុបស្សនាញ្ញានិទេសបានសម្ដែងបញ្ជាក់ច្បាស់លាស់ខន្ធានិរុច្ឆន្តិអ្នកចន្ទេអញ្ញោខន្ធានិភេតោមរណន្តិវុជ្ជតិទេសង្ខយ៉ាងបស្សតិអបមតោមនីវៈវិឆັງវចរេណៈយោនិសោខន្ធទាំងឡាយរមែងរលត់មិនមានអ្វីអ្វីដតីគឺមិនមានសត្វបុគ្គលការបែកធ្លាយនៃខន្ធលោកហៅថាមរណៈបុគ្គលមិនប្រមាថឃើញការអស់ទៅនៃខន្ធទាំងនោះដោយយោនិសោមនសិការៈគឺការធ្វើទុកក្នុងចិត្តត្រូវតាមទំនងហេតុផលដូចជាងកែវមណីយកចិត្តទុកដាក់ចោះកែវមណីដោយកែវវិចារពេជ្រដូច្នោះឯងជីវិតយើងចាំបាច់ត្រូវប្រើនូវគុណធម៌មនុស្សក្រសម្បត្តិទ្រព្យពិតពិតជាមួយនឹងមនុស្សអ្នកមានទ្រព្យតែធ្វើខ្លួនដូចជាមនុស្សក្រនោះរមែងមានសភាពមិនដូចគ្នាមនុស្សក្រពិតមានទឹកមុខសៅមងមិនស្រស់បោះលាក់ឯចំណែកមនុស្សមានទ្រព្យតែធ្វើខ្លួនឲ្យដូចជាមនុស្សក្រព្រោះហេតុណាមួយនោះរមែងមានទឹកមុខភ្លឺថ្លាស្រស់បោះព្រោះនេះជាផ្នែកចិត្តតច្ចរូបគឺរូបកើតពីចិត្តសេចក្តីខាងលើនេះយ៉ាងណាមនុស្សសាមញ្ញជាមួយនឹងអ្នកដែលមានចិត្តប្រសើរមានគុណធម៌ខ្ពង់ខ្ពស់នោះក៏យ៉ាងនោះដែរគឺជាអ្នកមានចិត្តប្រសើរមាននូវគុណធម៌ខ្ពង់ខ្ពស់សម្បីធ្វើខ្លួនដូចជាសាមញ្ញក៏មានសភាពមិនដូចគ្នាដែរដោយចំពោះនៅពេលដែលមានហេតុការណ៍កើតឡើងហើយត្រូវប្រើគុណធម៌គេរមែងប្រើបានទាន់ពេលដូចអ្នកមានទ្រព្យច្រើនរមែងប្រើទ្រព្យបានទាន់ពេលដូច្នោះឯងមិនមែនមានប្រាក់មានអ្វីអ្វីគ្រប់យ៉ាងនោះទេយើងមិនមែនមានប្រាក់អាចបានអាចមាននៅអ្វីអ្វីគ្រប់យ៉ាងនោះទេដូចជាមិនចាស់មិនឈឺមិនស្លាប់មិនប្រត់ប្រាស់មិនមានអកុសលវិបាកមានតែកុសលវិបាកជាសោកតែម្យ៉ាងជាដើមប៉ុន្តែបើមានគុណធម៌ក្នុងចិត្តសន្តានផងសូម្បីមិនមាននៅរបស់នោះនោះក៏សោកចិត្តដែរក្នុងជីវិតរាល់ថ្ងៃត្រូវប្រើប្រាស់គុណធម៌ច្រើនណាស់ទើបយើងបានសោកមានជាអាចដូចជាសេចក្តីអត់ធន់ក្នុងការរង់ចាំអត់ធន់ទទួលអនិច្ចារម្មណ៍ទាំងពួងមានសេចក្តីសន្តោសចេះព្រមចេះល្មមមាននៅស្មារតីភ្លឺស្វាងនិងមាននៅបញ្ញាកាត់បងនៅសេចក្តីប្រាថ្នាផ្សេងផ្សេងដោយដឹងថាអ្វីៗមានហេតុទើបកើតឡើងអ្វីដែលមិនមានព្រោះអត់ហេតុមិនមែនចេះតែអន្តះសាបង្ខំចង់បាននោះឡើយជីវិតមានសិលខ្ពង់ខ្ពស់ឧត្តមសិល
ឺជាគ្រឿងប្រដាប់យ៉ាងវិសេសរបស់មនុស្សទាំងឡាយសិលមានក្លិនក្រអូបផ្សាយទៅគ្រប់ទិសនិងសំគួរគ្រប់កាលសិលមានគុណអំណាចដ៏ខ្ពង់ខ្ពស់ឋិតនៅក្នុងបុគ្គលណាបុគ្គលនោះមនុស្សនិងទេវតាគួរគោរពបូជាសិលជាចិន្តាឡើងទៅកាន់ទេវលោកសិលជាឧបាយនាំឲ្យបានសម្រេចឈាននិងអភិញ្ញាសិលជាផ្លូវនាំឲ្យបានដល់មហានគរគឺព្រះនិព្វានសិលជាភូមិប្រដេសឋាននៅសាវកពោធិបច្ចេកពោធិនិងសម្មាសម្ពោធិញ្ញាណសិលនាំឲ្យសម្រេចនៅរបស់ដែលប្រាថ្នាប្រៀបដូចកបព្រឹកឬកៅទឹបក្នុងទេវលោកសិលជាខ្លឹមសារនៃជីវិតព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយបើអ្នកទាំងឡាយប្រាថ្នាថាអាត្មាអញក៏បីជាទីស្រឡាញ់ជាទីពេញចិត្តជាទីគោរពជាទីលើកតម្កើងនៃសកលប្រមចារីទាំងឡាយអ្នកទាំងឡាយក៏បីធ្វើឲ្យបរិបូរក្នុងសិលទាំងឡាយចុះមនាលអានន្តកុសលសិលមានការមិនក្តៅក្រហាយជាប្រយោជន៍សិលជាកុសលសម្បត្តិដ៏ខ្ពង់ខ្ពស់ក្រៃលែងព្រោះអ្នកមានសិលសំបីកើតក្នុងត្រកូលទាបក៏ជាបូជនីយបុគ្គលរបស់ក្សត្រមហាសាលជាដើមដែរសិលជាអិសរៈមិនទាស័ក្តិនៃកិលេសមានកិលេសនាំឲ្យសម្លាប់សត្វជាដើមសិលធ្វើឲ្យជីវិតមានតម្លៃសំបីរស់នៅមួយថ្ងៃក៏ប្រសើរជាងការរស់នៅអស់រយនៃឆ្នាំដែលអត់សិលដែរសិលប្រសើរជាងសម្បត្តិទ្រព្យសិលប្រសើរជាងរូបសម្បត្តិព្រោះនាំមកនៅសេចក្តីជ្រះថ្លាដល់ជនទាំងពួងនិងព្រោះចរិយាភិធិជាដើមក្របសង្កត់មិនបានសិលប្រសើរជាងវិមានប្រសាទព្រោះនាំមកនៅការត្រជាក់ចិត្តពោលគឺសិលជាវិមានប្រសាទរបស់ចិត្តសិលប្រសើរជាងក្រុមញាតព្រោះនាំឲ្យសម្រេចនៅសម្បត្តិខ្ពស់ខ្ពស់ដែលពពួកញាតមិនអាចឲ្យសម្រេចទៅបានសិលប្រសើរជាងកងទ័ពមុនអាគមនិងឋានវិសេសណានាទាំងអស់ក្នុងការរក្សាខ្លួនឲ្យឋិតនៅក្នុងភាពជាមនុស្សពិតៗមិនឲ្យភាពជាមនុស្សក្នុងចិត្តវិនិច្ឆ័យឡើយសិលធ្វើឲ្យអ្នកមានសិលបានជាទីពឹងនៃខ្លួនឯងសិលរមែងរក្សាអ្នកមានសិលក្រៃលែងជាងមេដារក្សាបុត្រនិងក្រៃលែងជាងទេវតារក្សាមនុស្សលោកជីវិតរស់នៅត្រូវប្រយ័ត្នសម្ដីទោះបីជាជឿថារឿងនោះពិតក៏មិនគួរនិយាយជារឿយរឿយពេកឡើយគួររំពឹងគិតដល់ប្រយោជន៍ដែលនឹងបានសម្រេចទាំងពីរផ្នែកគឺទាំងផ្នែកយើងអ្នកនិយាយផងទាំងផ្នែកអ្នកស្ដាប់ផងបើឃើញថាมันមានប្រយោជន៍ទេនៅមាត់ស្ងៀមវិញល្អជាងទោះបីឃើញផ្ទាល់ផ្នែកខ្លួនឯងក៏មិនចេះតែនិយាយទៅដែរត្រូវមើលកលៈទេសៈនិងមនុស្សដែលយើងនិយាយជាមួយផងតើជាមនុស្សបែបណាហើយដែលសំខាន់គឺប្រយោជន៍នឹងឯងបើមិនដូច្នោះទេវានឹងខាតពេលទៅទៅនឹងជាទោសដល់ខ្លួនឯងទៀតផងដោយចំពោះដល់យ៉ាងក្រៃលែងនោះគឺរបស់ដែលយើងបានដឹងនោះវាជាសេចក្តីអាក្រក់របស់អ្នកដតីត្រូវតែប្រយ័ត្នមាត់ឲ្យមែនតែននោះទើបយើងរស់នៅបាននៅសេចក្តីសុខជឿលើល្អជាមង្គលជីវិតកម្មក្នុងអតីត
សាងយើងមកក៏ពិតតែបុគ្គលដែលមានបញ្ញាដឹងការពិតនៃជីវិតអាចកែប្រែជីវិតរបស់ខ្លួនឲ្យល្អឡើងបានដោយសារការសាងនូវកម្មថ្មីឲ្យល្អប្រៀបដូចយើងចូលទៅក្នុងផ្ទះដែលគេបានសាងស្រេចហើយបើយើងមានការចេះដឹងនៅក្នុងរឿងសាងផ្ទះយើងអាចកាត់ឬបន្ថែមក្នុងកន្លែងដែលត្រូវធ្វើកែខៃកន្លែងដែលខ្វះខាតឲ្យល្អឡើងតាមសេចក្តីត្រូវការរបស់យើងរឿងរបស់ជីវិតក៏ដូចគ្នាដែរពិតមែនតែកម្មក្នុងអតីតបានសាងមកប៉ុន្តែយើងអាចកែខៃបានដោយអាស្រ័យការចេះដឹងក្នុងរឿងជីវិតដូចបានបញ្ជាក់ហើយថាសេចក្តីល្អគឺជារស្មីនៃជីវិតដូច្នេះមនុស្សយើងត្រូវតែមានជំនឿជឿជាក់លើសេចក្តីល្អក្នុងការកសាងខ្លួនមិនត្រូវអស់សង្ឃឹមឬរួញរារួញថយនៅក្នុងជីវិតឡើយដឹងការពិតហើយអាចទ្រាំបានអ្វីៗសុទ្ធតែមានការពិតប្រចាំតួសភាវៈខ្លួនឯងមានហេតុផលនិងមានការកំណត់ត្រឹមត្រូវយើងត្រូវសិក្សាការពិតដើម្បីប្រយោជន៍ដល់ក្រៃលែងដែលជាការមិនមានទុកតាមផ្លូវចិត្តក្នុងជីវិតប្រចាំថ្ងៃកាលបើដឹងការពិតរមែងមានសេចក្តីអត់ទ្រាំឬទ្រាំបានដោយមិនលំបាកក្នុងចិត្តឡើយដូចជាការហាលសំពត់ឲ្យស្ងួតដាំទឹកឲ្យពុះជាដើមសុទ្ធតែត្រូវរង់ចាំព្រោះមានពេលវេលារបស់វាអ្វីៗទៀតច្រើនណាស់ក្នុងជីវិតដែលយើងត្រូវតែរកចេះរង់ចាំនៅផលសម្រេចនោះដោយមិនអាចចេះតែបង្ខំបានឡើយសូមកុំភ្លេចថាអ្វីៗដែលកើតឡើងសុទ្ធតែមានការពិតក្នុងខ្លួនឯងមានហេតុមានផលត្រឹមត្រូវការដឹងច្បាស់ហើយអាចទទួលយកបានដោយស្មារតីទ្រាំបានព្រមទាំងមិនប្រកៀកប្រកាន់ទៀតផងដឹងថាងងឹតត្រូវរកប្រតិបកាលបើភាពងងឹតគឺអវិជ្ជានៅតែគ្របសង្កត់ជីវិតការប្រព្រឹត្តពិតជានៅមានខុសកំហុសដែលកើតឡើងដោយភាពងងឹតនោះឯងធ្វើឲ្យជីវិតរឹតតែសៅមងថែមទៅទៀតប្រៀបដូចមនុស្សដែលដើរក្នុងទីងងឹតរមែងភ្លាត់ផ្លាតដួលបោកបានដោយងាយកាលបើដួលនាំឲ្យប្រឡាក់ឬគ្រោះថ្នាក់បាក់ដៃបាក់ជើងធ្វើឲ្យរាងកាយសៅមងឬទ្រុឌទ្រោមដូចនោះឯងកោនុហាសោកិមិយនន្តោនិច្ចំបច្ចៈលិតោសតិអន្ធការេណអោណធាបតិបੰងអ្នកកវេសដ្ឋកាលបើលោកសោនិវាសត្រូវភ្លើងមានរាគៈជាដើមឆេះទ្រលោមជានិច្ចម្ដេចក៏អ្នកសើចម្ដេចក៏អ្នកត្រេកត្រអាលទៅបានអ្នកទាំងឡាយត្រូវងងឹតគឺអវិជ្ជារូបរិតហើយម្ដេចឡើយក៏មិនស្វែងរកប្រតិបគឺប្រាជ្ញាដើម្បីសេចក្តីសុខផ្លូវចិត្តត្រូវកុំសង្ឃឹមដូចតទៅកុំសង្ឃឹមការយកចិត្តយកថ្លើមពីអ្នកដទៃកុំសង្ឃឹមការដែលអ្នកដទៃត្រូវដឹងគុណរបស់ខ្លួនកុំសង្ឃឹមពាក្យសរសើរនឹងការលើកដំកើងជាដើមកុំសង្ឃឹមការដែលអ្នកនេះទៅជាយ៉ាងនោះអ្នកនោះមកជាយ៉ាងនេះសន្តានមនុស្សមិនដូចគ្នាទេគេរមែងប្រព្រឹត្តទៅតាមសន្តានរបស់គេមិនមែនតាមដែលយើងចង់បានឡើយម្យ៉ាងទៀតសត្វលោករមែងប្រព្រឹត្តទៅតាមកម្មរៀងរៀងខ្លួនត្រូវបដិបត្តិដូចតទៅកាត់បន្ថយសេចក្តីត្រូវការរបស់ខ្លួន
ឲ្យនៅសល់ត្រឹមតែរបស់ដែលចាំបាច់ពិតពិតមនុស្សដែលមិនមានសេចក្តីត្រូវការជាអ្នកមានបានជាងមនុស្សដែលមានតែរបស់ច្រើនស្វែងរកការចេះដឹងនិងសេចក្តីស្ងប់ក្នុងជីវិតស្វែងរកឱកាសសម្រាប់ធ្វើសេចក្តីល្អនិងធ្វើសេចក្តីល្អឲ្យសមល្មមនឹងឱកាសដែលមាន។